ប៉ាកុយជាប៉ារបស់ខ្ញុំហេតុអីមកប៉ាកុយមិនដឹងមកខ្ញុំអូមានកូនមួយទៀតពីកាលសង្ស័យដែរសង្ស័យសង្ស័យ22 5 300ពូម៉ាស្អីចិនថាម៉េចពូម៉ាអីហត់ដឹកមើលមកវាយូរឆ្នាំជាប់វាអាចព្រឹកដែរណាពូផ្នែកដូចគ្នាមែនដល់ពេលមើលយូរផ្នែកដូចគ្នាកាត់តាមចប៉ែអីបើស្អែមកាត់តាមចប៉ែអីខុសបលតែខុសបលប៉ណៃពុនកុយហ៎ពុនកុយខ្ញុំមើលអត់ដៃយកខ្មៅទេយកទៅសោះមួយណាហ៎មួយណាចាំបាអញនិយាយថាអញវិញអញវិញមុខអែនយាយទៅកាគេបំភាន់យើងទេអើហៅប៉ាកុយប៉ាកុយលេងមើលតាមមើលសំឡេងស្ដាប់សំឡេងតាមលេងកូនដល់ពេលនិយាយទៅណាយ៉ាប់រឿងសបល់សបល់វាអត់ស៊ីគ្នាសោះអត់មុខដល់អត់ទេសបល់តែសៃកាត់ទៅមកតាមស្ដាប់សំឡេងកូនវាមិនស៊ីអញយើងថាវិញទៅតាមសំឡេងកូនជួងការចុងក្រោយតាមស្ដាប់សំឡេងលោកកូនមើលទៅវាហាក់បីដូចជាបិអាចបញ្ឆោតធ្វើសំឡេងចេះមួយចុះពីអើកុយចេះចេះដើម្បីឲ្យយកថាពីរស់ណោមមិនអាចពីរស់បានទេI can see your boy, Cambodia!